សូមបងប្អូនជួយ like subscribe ដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវត្តផ្ទះថ្មីៗនិងចំណេះដឹងទាក់ទងនឹងការសាងសង់ផ្ទះ